โอเคบ้านจะมีสู้บงปอนต่อคลีจิตีกระดกน้องปฏิกระดกจะกลายปฏิใครนี่ช่องบ้านสกุลมิสนาทาวีเอบ้านเฟอร์ดาดาตนาบ่าวติกระดองสมปิงน้องใบหมกสบายตอกบงปอนได้เพิ่งไปไอช่องตามตอกบงปอนในมาดมปฏิเรียบมาจุดติกระดองสมปิงอะไรก็ช่องเฟอร์ตนามาดอลไฮให้ก็ช่องมาจูเตสนาในติกระดองสมปิงน้องใบสมระเกงมาหยบมาให้ខ្ញុំរត់តែតតាន់ឃើញទេបាទអញ្ចឹងស្អែកពេលដែលខ្ញុំត្រឡប់ទៅវិញខ្ញុំស្នាក់លេងមួយយប់សិនពេលខ្ញុំត្រឡប់ទៅវិញខ្ញុំនឹងស៊ើបសួររកម្ដងទៀតហ្នឹងហើយអញ្ចឹងនៅខាងម្ដុំមកប្រតិលៀបបាទហ្នឹងហើយហើយមកជួបទស្សនៈមួយឈ្មោះថាទស្សនៈបាទសួនសែនសុខបាទនេះអូខេទស្សនៈសួនសែនសុខប៊ូទិកបាទនេះលេខទូរស័ព្ទអ្នកតំណងបានបងប្អូននេះហ្នឹងហើយអូខេហើយមកយប់គឺធូរថ្លៃមែនតើបងប្អូនខ្ញុំតំណងគាត់តាមផេកហ្នឹងហ្នឹងហើយមកយប់គាត់គិតអីខ្ញុំតែ12ដុល្លារប៉ុណ្ណោះហើយសម្រាប់បន្ទប់គឺស្អាតមែនតើបងប្អូននេះស្អាតមែនតើបាទហ្នឹងហើយរចនាស្អាតហើយអានេះយសាវារៀងសុបញ្ញុកបន្តិចយសាខ្ញុំមួយតាក់ទូចហើយមិនខ្ញុំគេងលេងផ្លេតបាទហ្នឹងហើយហើយគឺល្អមែនតើបាទនេះបន្ទប់តាក់ប្រែមែនតើបាទនេះស្តង់ដាថ្មីសម្រាប់យុវវ័យក៏ត្រូវអីក៏ត្រូវបាទនេះអែមែនតើមកកតុកតាក់នេះបាទនេះកតុកតាក់បងប្អូនតានេះគឺជាបង្គន់បាទនេះអែមែនតើបាទរចនាមកអែមែនតើហ្នឹងហើយហើយតម្លៃពិសេសត្រឹមតែ12ដុល្លារប៉ុណ្ណោះបងប្អូនធូរថ្លៃមែនតើបាទហើយខ្ញុំគេងស្នាក់លេងនៅទីហ្នឹងមួយយប់ហើយហ្នឹងហើយហ្នឹងហើយគេងលេងមួយយប់ហើយព្រោះអីស្អែកបានបន្តដំណើរទៅទៀតព្រោះឥឡូវគឺម៉ោងជិតយប់ហើយបាទហ្នឹងហើយ6ជាងហើយ6កន្លះល្ងាចហើយបាទអញ្ចឹងខ្ញុំស្វែងរកបងប្អូនឲ្យអីហេងអីម៉មបាទមកវឿនបាទហ្នឹងហើយខ្ញុំស្វែងរកប្រេកលៀតតែអត់ទាន់ឃើញទេអញ្ចឹងខ្ញុំសម្រាប់លេងនៅភ្នំពេញមួយយប់សិនដោយសារខ្ញុំអត់សូវហ៊ានចេញទៅណាបានទេបាទស្អែកទៅចេញទៅផ្ទះវិញបន្តម្ដងទៀតដោយសារកូវីដមិនហ៊ានចេញដែរប្រហែលទេហើយបន្ទប់នេះគឺសស្អាតមែនតើបាទនេះនេះគឺខាងក្រៅបាទនេះខាងក្រៅបាទនេះអែមែនតើហើយស្ងាត់ល្អស្ងប់ស្ងាត់ល្អមិនសិនជាជាល្អបាទហ្នឹងហើយអូខេហ្នឹងហើយនេះជាបន្ទប់បាទនេះស្អាតស្អាតនិយាយទៅថាស្អាតមែនតើបងប្អូនហ្នឹងហើយស្អាតស្អាតមែនតើអញ្ចឹងបងប្អូនអាចតាក់ទងបានតាមលេខទូរស័ព្ទណាមកលេខអីបាទខ្ញុំពេញយើងហ្នឹងបាទហើយស្ងប់ស្ងាត់ល្អអត់ញ៉ែញ៉ៃទេបាទហានិភ័យកូវីដអីក៏អត់ស្ូវមានជាបញ្ហាបាទយើងសំខាន់គឺយើងការពារបងប្អូនហ្នឹងហើយការពារអូខេអរគុណច្រើន